នៅពេលដែលមនុស្សជឿមានឧបករណ៍ពិសេសដែលអាចប្រាប់យើងពីថ្ងៃស្លាប់បានតើយើងអាចគេចពីស្លាប់ដោយរបៀបណានៅពេលដឹងហើយគេចបានដែរឬទេមកស្ដាប់ខ្ញុំសង្ខេបរឿងមួយឲ្យស្ដាប់រឿងនេះផ្ដើមពីនារីម្នាក់ដែលគាត់កំពុងរត់ហាត់ប្រាណហើយព្រមនោះក៏បានឃើញឧបករណ៍មួយយ៉ាងដែលសរសេរថាឧបករណ៍ទូទាត់ថ្ងៃស្លាប់ហើយក៏ចង់សាកល្បងស័ក្តិសិទ្ធដែរឬក៏អត់គឺវិធីគ្រាន់តែដាក់កាក់ចូលហើយសូមរៀបដៃតាមប្រហោងមួយនឹងមានម្ជុលតូចមួយចាក់ចំរៀបដៃយើងយកជាមទៅធ្វើតេស្តដែលលទ្ធផលពេលសម្រាប់មកយើងក៏ដឹងថាជីវិតយើងស្លាប់ចឹងមិនពេលបញ្ចេញមកជាកដាស់ដែលសរសេរថាអ្នកស្លាប់ដោយសារអាយុច្រើនឬក៏ចាស់ជរាពេលឃើញបែបហ្នឹងនាងក៏មើលកដាស់ហើយញញឹមសប្បាយចិត្តម្នាក់ឯងថានឹងបានស្លាប់តាមស្រួលក្រោយមកនាងក៏រត់តាមថ្នល់តាមធម្មតាតែរំពេចនោះក៏មានរជនបានមកគាត់ស្លាប់ចន់ហន់តែម្ដងអ្នកដែលបើករជននោះគឺជាបរោះចំណាស់សរុបមកគឺក្រដាស់ដែលទៅសេថាអាយុចាស់ហ្នឹងគឺមានន័យថាស្លាប់ដោយសារមនុស្សចាស់នឹងឯងហើយរបស់អ្នកទី2ម្ដងនេះជាបរោះអ្នកកាឡាម្នាក់នៅពេលដែលគាត់ដើរមកឃើញឧបករណ៍គ្រឿងនេះដែរក៏បានធ្វើតាមរបៀបដែលនារីម្នាក់នោះធ្វើដូចគ្នាក៏ប្រកាសលទ្ធផលដែលចេញមកគាត់នឹងស្លាប់ដោយសារធ្លាក់ឆ្លងជុំពេលគាត់ដឹងបែបហ្នឹងហើយគាត់មិនដែលចង់លោតឆាប់ហើយត្រឹមតែលេងតែកីឡាធនីក៏បានហើយរហូតដល់ពេលមួយដែលគាត់កំពុងតែជជែកជាមួយនឹងធីមធនីរបស់គាត់សុកសុកក៏ឮសំឡេងស្រែកពីលើមេឃក៏ងើយមុខឡើងទៅលើក៏ឃើញមានជាលោតថាយងធ្លាក់មកហើយសង្កត់ស្លាប់តែម្ដងដោយឆាត់មិនរលាស់ពេលលោតឆាត់នឹងឯងសរុបមកគាត់ក៏ស្លាប់ដោយសារធ្លាក់ឆាត់យងមែនតែមិនមែនគាត់ជាអ្នកលោតហេតុការណ៍ទី3ជារឿងរបស់កំឡោះសង្ហាម្នាក់នេះគាត់គឺបានដើរមកឃើញគ្រឿងទាយមួយនេះហើយគាត់ក៏សាក់លេងដោយគេមុនដែរហើយលទ្ធផលដែលចេញមកតាមក្រដាស់ដែលបានប្រាប់ថាគាត់ស្លាប់ពីមនុស្សស្រីដែលរូរីលឬក៏ហតហ្គើលនឹងឯងធ្វើឲ្យគាត់ប្រយ័ត្នប្រយែងយ៉ាងម៉ត់ចត់ថាមួយជីវិតនេះគាត់នឹងមិននៅជិតស្រីស្រីទេពិសេសគេស្រីស្រីស្រីដែលហតឬស្រីដែលស្លៀកខ្លីមានមកដល់ថ្ងៃមួយហ្នឹងគណៈពេលដែលគាត់កំពុងអង្គុយនៅលើវាខ្សាច់សុកសុកក៏មានស្រីម្នាក់មុខស្អាតមែនតាក់ភ្នែកមកអង្គុយក្បែរហើយសុំឲ្យកំឡោះជើងហ្នឹងលាបគ្រីមការពារកម្ដៅថ្ងៃឲ្យនាងតែដោយសារការភ័យខ្លាចពីទំនាយទៅធ្វើឲ្យកំឡោះជើងប្រយ័ត្នប្រយែងហើយប្រាប់នាងថានៅឆ្ងាយពីខ្ញុំបាទនេះចុងក្រោយក៏ងើបចេញមកតែរំពេចនោះឯងក៏មានស្រីម្នាក់ទៀតដែលកើតឧបតហេតុភ្លើងឆេះរត់កាត់មកបុកចំគាត់ហើយអូទាំងគាត់ឲ្យឆេះជាមួយរោរៀលចូលសម្បត្តិជួយមិនតន់ស្លាប់ទាំងពីរនាក់គឺមានន័យថា hot girl ដែលទំនាយតាសេមិនស្រីស៊ីស៊ីទេតែជាស្រីម្នាក់ដែលត្រូវភ្លើងឆេះដោយឧបតហេតុដែលសម្លាប់គាត់ដែលរត់ពីកន្លែងផ្សេងមករកទឹកតែបុកចំគាត់ឲ្យស្លាប់ទាំងអស់គ្នាទៅសរុបទៅគាត់ស្លាប់ពីព្រោះភ្លើងឆេះមិនដូចស្រីស៊ីស៊ីទេតែគឺភ្លើងដែលបានឆេះហើយធ្វើឲ្យគាត់នឹងស្លាប់តែម្ដងហើយរឿងចុងក្រោយយើងមកជួបស្រីស្អាតម្នាក់ទៀតឈ្មោះលីសានាងបានមកសាកឧបករណ៍ទីសាការស្លាប់ដូចគ្នាដែលលទ្ធផលដែលចេញមកថានាងនឹងស្លាប់ព្រោះការត្រឡប់ទៅវេលាហើយនាងឆ្ងល់មែនទែនថានាងអាចស្លាប់ឬអាចត្រឡប់ទៅវេលាបានយ៉ាងម៉េចហើយនាងក៏យករឿងនោះមកប្រាប់មិត្តសម្លាញ់របស់នាងមិត្តនាងក៏កើតអារម្មណ៍មួម៉ៅស្មុគស្មាញហើយប្រាប់លីសាថាកុំជឿលើអារបស់អស់ហ្នឹងវាជាវត្ថុទេកុំធ្វើចិត្តសប្បាយក៏ធ្វើចិត្តសប្បាយសប្បាយទៅតែលីសានៅតែឬថាវាជារបស់ដែលល្បីតគ្នាស័ក្តិសិទ្ធខ្លាំងណាស់ក៏ធ្វើឲ្យមិត្តរបស់នាងនឹងខឹងទ្រាំមិនបានអូខេពេលដែលលីសាយករឿងនឹងមកអូខេមកនិយាយតាពេកនាងក៏កវែងនិលការរបស់នាងទៅចំលីសាតែម្ដងហើយពេលហ្នឹងលីសាក៏ប៉ះចំក្បាលធ្វើឲ្យនាងលីសាដួលចុះហើយក៏សន្លប់ត្រឡប់ទៅវេលាត្រកអតីតកាលដែលជារឿងស្មៃមកដល់នាងក៏ត្រឡប់មកកាន់សម័យមួយដែលមានសង្គ្រាមនាងក៏នៅកណ្ដាលនៃសមរភូមិហើយក៏ត្រូវកងទ័ពនឹងបាញ់ស្លាប់ពេលហ្នឹងទៅរឿងចុងក្រោយគឺបរោះរបស់ជើងរឿងនេះជាបរោះចំណាស់ម្នាក់ដោយឃើញឧបករណ៍នឹងក៏ប្រាប់ថាគាត់នឹងស្លាប់ដោយសារខ្លាឃ្មុំធ្វើឲ្យបន្ទាប់ពីថ្ងៃនឹងមកគាត់ព្យាយាមនៅឆ្ងាយពីអ្វីដែលប៉ះពាល់ពាក្យពាល់នឹងខ្លាឃ្មុំតែម្ដងមិនហ៊ានចូលព្រៃមិនហ៊ានទៅបោះជំរំសម័យអតឹកឃ្មុំត្រាខ្លាឃ្មុំក៏មិនហ៊ានញ៉ាំហើយគាត់រួចជីវិតមកបានយូរឆ្នាំដែរហើយមានពេលមួយហ្នឹងកូនស្រីរបស់គាត់បបួលគាត់ទៅបោះជំរំនៅក្នុងថ្ងៃកំណត់ហើយគាត់និយាយថាបោះជំរំត្រូវទៅព្រៃហើយក្រែងខ្លាឃ្មុំចេញមកស៊ីគាត់ហើយគាត់សុកចិត្តទៅញ៉ាំអាហារនៅហាងល្អជាងកូនគាត់ក៏អូខេ
ហើយឲ្យចុះហួយគាត់ញ៉ាំតែគាត់ថាអត់ទេព្រោះវាមានរូបខ្លាឃ្មុំដល់ថ្ងៃទៅញ៉ាំអាហាររួមគ្នាក៏ដឹងថាកូនគាត់នឹងអត់បានទៅញ៉ាំនំរបស់ជំរំវិញហើយកូនស្រីគាត់បោកគាត់មកក្នុងចូលក្នុងព្រៃគឺបំណងនឹងចង់ឲ្យគាត់នឹងជប់ខ្លាចខ្លាឃ្មុំនឹងឯងសរុបមកគាត់ត្រូវស្នាក់នៅក្នុងព្រៃហើយប្រយ័ត្នចំពោះខ្លាឃ្មុំមែនទែនមិនថាបោះតង់សំងំក្នុងព្រៃមិនថាពេលដេកក៏កាន់ពោះថៅដែរដល់ពេលព្រឹកឡើងក៏ប្រកាសថាមានខ្លាឃ្មុំមកទេធ្វើឲ្យគាត់មានអារម្មណ៍ថាអស់ភ័យក៏អូខេក៏គិតថាឧបករណ៍ដែលទីថ្ងៃស្លាប់នឹងគង់ប្រើការបានទេគាត់គិតខ្លាចខ្លួនឯងហើយឈប់ខ្លាចខ្លាឃ្មុំក៏ចាប់ផ្ដើមប្រើជីវិតដូចដើមប្រើទឹកឃ្មុំសញ្ញាខ្លាឃ្មុំមានពេលមួយនឹងគាត់កំពុងឲ្យញ៉ាំកាខ្វេក៏មានខ្លាឃ្មុំចាប់គាត់ហើយស៊ីតែម្ដងហើយរឿងនឹងរំភើបមែនទែនត្រង់ចំណុច